គណៈប្រពុទ្ធសាសនាសប្តាហ៍ថ្ងៃស្ថិតនៅមន្តំល្អនៅក្នុងលង្កាទ្វីបណាទៀតនឹងជាកោះមួយជាប់នឹងប្រទេសឥណ្ឌានឹងកាលដែលព្រះធម្មវិភាកព្រះអង្គទ្រង់គង់ពិជននៅឡើយព្រះអង្គទ្រង់ស្ដេចយាងទៅកាន់លង្កាទ្វីបនឹង3ដងទៀតប៉ុន្តែព្រះអង្គពុំបានជួបមនុស្សទេនឹងនៅនឹងកោះលង្កានឹងណាគឺព្រះអង្គទ្រង់ស្ដេចយាងទៅលើកទី1នោះដើម្បីផ្ចាញ់នៅពួកយក្សដែលវាចូលមកគ្របសង្កត់នៅនឹងកោះនឹងឯងដោយគេថាធ្វើនៃភាពវឹកវរចលាចលឲ្យដល់កោះនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ស្ដេចយាងទៅដោយមិនមានភិក្ខុដតីណាទៅតាមទេណាចឹងនឹងទៅផ្ចាញ់ពួកយក្សទាំងអស់នឹងនៅពីលើក្រុងអនុរាធបរិសពថ្ងៃនោះដែលជាទីក្រុងដ៏ធំមួយនៃកោះនោះគឺព្រះអង្គទ្រង់ស្ដេចយាងទៅនៅក្នុងថ្ងៃ15កើតខែបោះបន្ទាប់ពីព្រះអង្គបានត្រាស់8ខែទៀតនឹងហើយលើកទី2ព្រះអង្គទ្រង់ស្ដេចយាងទៅក៏ស្ដេចយាងទៅជួបជាមួយនឹងពពួកនាគព្រះអង្គទ្រង់ស្ដេចយាងទៅនៅក្នុងថ្ងៃខែដាច់15កើតខែចែកអាដបណាគឺថ្ងៃដាច់ខែចែកណាហើយក្នុងឆ្នាំដែលព្រះអង្គក្នុងឆ្នាំទី5បន្ទាប់ពីព្រះអង្គបានត្រាស់នឹងព្រះអង្គទ្រង់យាងទៅម្ដងទៀតណាថ្ងៃឧបោសថណាឧបោសថខាងកាលបៈខែចែកជាឆ្នាំទី5បន្ទាប់ពីព្រះអង្គបានត្រាស់នឹងជួបពួកនាគលើកទី3ព្រះអង្គទ្រង់ស្ដេចយាងទៅម្ដងទៀតដែរគឺនៅក្នុងឆ្នាំទី8បន្ទាប់ពីព្រះអង្គបានត្រាស់នៅក្នុងថ្ងៃ15កើតខែពិសាព្រះអង្គទ្រង់ស្ដេចយាងទៅជាមួយនឹងសមិទ្ធិសុមនៈទេវបុត្រនឹងជួបពួកអ្នកដែរអត់បានជួបពួកមនុស្សទេនឹងក្នុងកាលដែលព្រះអង្គទ្រង់ស្ដេចយាងទៅនោះព្រះអង្គទ្រង់បតិសិន3ជុំកោះណាចឹងបតិសិនដោយអំណាចរិទ្ធព្រះអង្គតាមអាកាសណាបតិសិនតាមអាកាសនោះ3ជុំដោយព្រះអង្គទ្រង់ពិចារណាជ្រាបច្បាស់ថាកាលដែលព្រះអង្គទ្រង់បរិនិព្វានទៅកន្លងទៅសាសនានឹងតាំងមាំនៅនឹងកោះហ្នឹងណាណាក្រោយមកដែលព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់បរិនិព្វានទៅបានជាង200ឆ្នាំក្នុងកាលនោះព្រះមហិន្ទថេរដែលត្រូវជាកូនរបស់ព្រះបាទធម្មាសោកនឹងបានបួសជាព្រះអរហន្តជាមួយនឹងព្រះនាងសង្ឃមេត្តាព្រះមហិន្ទថេរនិងព្រះនាងសង្ឃមេត្តានឹងជាបងប្អូនបង្កើតត្រូវជាបុត្រធីតារបស់ព្រះបាទធម្មាសោកណាព្រះមហិន្ទថេរនឹងបាននាំព្រះពុទ្ធសាសនានឹងមកផ្សព្វផ្សាយនៅនឹងកោះលង្កានឹងដែលញ៉ាំងព្រះជាណាទេវេណបយៈទេសៈណាព្រះជានឹងឲ្យជ្រះថ្លាព្រមទាំងពពួកជនបានស្ដាប់ពុទ្ធទេសនាមានសេចក្តីជ្រះថ្លានឹងពុទ្ធសាសនាដែលក្នុងកាលនឹងព្រះពុទ្ធសាសនាជាង200ឆ្នាំណាគឺព្រះអង្គព្រះនិព្វានទៅបានជាង200ឆ្នាំហ្នឹងហើយក៏បានរៀបចំដើម្បីអរតនាប្រធាននឹងរួចទៅ
នឹងអរតនីនៅដើមពោធិព្រឹក្សដើម្បីយកទៅដាំនៅនឹងកោះលង្កាហ្នឹងព្រោះណាចំពោះកោះលង្កាហ្នឹងឯងមានការបដិស្ថាននៅដើមពោគ្រប់គ្រប់ព្រះសម្មាសម្ពុទ្ធទាំងនៅក្នុងផែនដីនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ព្រះនាមកកសន្ធោក្នុងកាលនោះកោះនឹងក្នុងកាលដែលសម័យព្រះសម្មាសម្ពុទ្ធកកសន្ធោទាំងនឹងណាគឺក្នុងកាលនោះស្រុកនៅនឹងកោះនឹងមានកើតរោគធ្វើឲ្យវិបត្តិចលាចលច្រើនណាស់ហើយព្រះសម្មាសម្ពុទ្ធកកសន្ធោទ្រង់ស្ដេចយាងទៅជួបមនុស្សហើយទ្រង់សម្ដែងទៅពួកប្រុសមនុស្សបានសម្រេចនិព្វានច្រើនណារួចទៅពេលល្ងាចព្រះអង្គក៏ទ្រង់បានស្ដេចយាងទៅគង់នៅនឹងទីកន្លែងមួយដែលសព្វថ្ងៃហៅថាមហាមេឃវ័នបន្តក្នុងសាសនាព្រះសម្មាសម្ពុទ្ធកកសន្ធោហ្នឹងកន្លែងហ្នឹងឈ្មោះថាមហាតតវ័នគង់សមាបត្តិនៅកន្លែងហ្នឹងរួចទៅព្រះអង្គទ្រង់មានព្រះបរិវិតកៈដើម្បីឲ្យភិក្ខុណីនាំយកដើមពោយកទៅប្រទេសឋាននៅនឹងកោះហ្នឹងកោះលង្កាកັບថ្ងៃទីដើមហ្នឹងគឺមានការប្រទេសឋាននៅដើមពោគ្រប់គ្រប់ព្រះសម្មាសម្ពុទ្ធទាំងហ្នឹងតនាមរុចិនន្ទាភិក្ខុណីទាំងតែដែលនាំយកដើមពោហ្នឹងទៅណាដើមពោក្នុងកាលនោះដែលព្រះសម្មាសម្ពុទ្ធកកសន្ធោបានត្រាស់ហ្នឹងឈ្មោះសិរិសព្រឹកដែលហៅថាដើមជ្រេះណាទាំងនឹងយកមេឃខាងត្បូងយកទៅដេកឋានដាំនៅនឹងមហាតត្ថវត្តនឹងកន្លែងហ្នឹងហើយក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកោណាគមនោហ្នឹងក៏មានដែរក្នុងកាលហ្នឹងកើតរាំងហ្នឹងដល់អញ្ចឹងទៅព្រះសម្មាសម្ពុទ្ធទ្រង់ស្ដេចជាងទៅទៀតហើយបានរំងាប់នៅភេរហើយសម្ដែងពធទេសនាមនុស្សបានសម្រាប់អ្នកផលច្រើនណាស់នឹងដូចទៅព្រះអង្គទ្រង់គង់សមាបត្តិនៅនឹងកន្លែងហ្នឹងកន្លែងដែលបានប្រទេសស្ថានដើមពោអំពីពុទ្ធមុនណាហ្នឹងប៉ុន្តែក្នុងសាសនាព្រះសម្មាសម្ពុទ្ធកោណាគមនោហ្នឹងកន្លែងហ្នឹងមានឈ្មោះថាមហានគវ័នដូចទៅព្រះអង្គទ្រង់ព្រះបរិវិតកៈហ្នឹងឲ្យភិក្ខុណីនៅភិក្ខុណីឈ្មោះកនកបត្តាទៀតនាំយកនៅពោធិព្រឹកពោធិព្រឹកព្រះសម្មាសម្ពុទ្ធកោណាគមនោបានត្រាស់នឹងគឺដើមឧត្តមពោទាំងដើមលវីណាហ្នឹងយកមេខាងត្បូងណាមេខាងត្បូងហ្នឹងហៅថាខាងស្ដាំក៏បានដែរព្រោះសំដៅដល់ការដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងបែបវិភាគទៅខាងកើតអញ្ចឹងខាងត្បូងហ្នឹងគឺជាខាងស្ដាំហ្នឹងយកទៅថ្វាយដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រទានដល់ព្រះរាជាក្នុងព្រះរាជាទ្រង់ដាំព្រះជាក្នុងសាសនាព្រះសម្មាសម្ពុទ្ធកកសន្ធោតនាមអភិមហារាជដល់មកសាសនាព្រះសម្មាសម្ពុទ្ធកោណាគមនោឈ្មោះសមត្ថិមហារាជនឹងយ៉ាងដាំទៅហើយដាំកន្លែងកដែលនឹងទេដល់ព្រះសម្មាសម្ពុទ្ធកសបៈទសពលនេះក្នុងកាលហ្នឹងក៏មានព្រះជាហើយនឹងឧបរាជឆ្លោះតោះតេងគ្នាកើតកលាផលព្រះសម្មាសម្ពុទ្ធទ្រង់ស្ដេចយាងទៅរងាប់អធិការហ្នឹងចម្លែងសធោមនុស្សបានជួបព្រះអង្គបានស្ដាប់ព្រះធម៌បានសម្រេចនិព្វានច្រើនណាស់រួចទៅព្រះអង្គក៏ស្ដេចយាងទៅគង់
សមាបត្តិនៅកន្លែងដែលបដិស្ថានដើមពោធិ៍ហ្នឹងហ្នឹងសម័យព្រះសម្មាសម្ពុទ្ធកស្សបៈហ្នឹងកន្លែងហ្នឹងឈ្មោះថាមហាសាលវ័នរួចព្រះអង្គទ្រង់បរិវិតកៈដល់ភិក្ខុណីទៀតសុធម្មាភិក្ខុណីនាំមេឃពោមេឃពោពីកន្លែងដែលត្រាស់ដឹងព្រមពោដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងក៏នៅតែមកកន្លែងជាមួយតែគ្នានឹងទេអញ្ចឹងបាននាំទៅសធម្មនីភិក្ខុណីនឹងទៅជាមួយនឹងភិក្ខុណី500អង្គណាជាមួយនឹងទេវតាទៅដោយរិទ្ធហ្នឹងទាំង3លើកហ្នឹងចិត្តទៅដោយរិទ្ធហើយក៏ថ្វាយដល់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយក៏ព្រះសម្មាសម្ពុទ្ធថ្វាយដល់ព្រះជាព្រះជាក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈនៅនឹងកោះហ្នឹងព្រះជានឹងពន្យាមថាជាយន្តៈណាជាយន្តៈមហារាជហ្នឹងដាំទៅតាមពោដើមពោដែលព្រះសម្មាសម្ពុទ្ធកស្សបៈទស្សពលបានត្រាស់ដឹងនឹងគឺដើមនិក្រោធវ័នទៀតគឺដើមជ្រៃណាអាតានិក្រោធព្រឹកដើមជ្រៃទៀតហ្នឹងអញ្ចឹងចាំហ្នឹងគុណចាស់ញាតិញោមទៅណាដើមពោរបស់ព្រះសម្មាសម្ពុទ្ធកកសន្ធោគឺដើមជ្រៃអាតាសិរិសព្រឹកដើមពោរបស់ព្រះសម្មាសម្ពុទ្ធកោណាគេមនោគឺដើមបទុមពោគឺដើមលវាប្រកាសបៈទស្សពលគឺដើមនិក្រោតព្រឹកគឺដើមជ្រៃណាហើយដើមពោដែលព្រះសម្មាសម្ពុទ្ធបរមលោកគ្រូព្រះអង្គបានត្រាស់គឺដើមអសត្តព្រឹកហ្នឹងហើយហើយតែដើមណាដែលព្រះអង្គទ្រង់គង់នៅទីក្រោមហើយបានត្រាស់ដឹងឈ្មោះថាដើមពោទាំងអស់ហើយនៅក្នុងសាសនានេះដែលព្រះសម្មាសម្ពុទ្ធបរមលោកគ្រូព្រះអង្គទ្រង់ព្រះនិព្វានទៅណាចឹងបានជាង200ឆ្នាំហ្នឹងព្រះបាទធម្មាសោកបានរៀបចំដើម្បីយកនៅដើមពោណាដែលជាមេឃមួយឲ្យព្រះនាងសង្ឃមិត្តាហេរីនឹងនាំយកទៅដាំនៅនឹងទីកន្លែងមុតនឹងឯងនឹងទីកន្លែងមុននឹងលើកទី1ឈ្មោះមហាតត្តវ័នលើកទី2ឈ្មោះមហានិកវ័នលើកទី3ឈ្មោះមហាសាលវ័នទី3ទី4នេះនឹងឈ្មោះមហាមេឃវ័នដាំកន្លែងតែមួយជាមួយគ្នាទាំងនឹងព្រះសម្មាសម្ពុទ្ធបរមលោកគ្រូនេះយើងមុននឹងព្រះអង្គប្រតិភិនព្រះអង្គបានអធិដ្ឋានណាអធិដ្ឋានដល់កាលសម័យនៃបាទធម្មនេសោកនឹងគឺថាសូមឲ្យមេឃពោនៅទិសខាងត្បូងនឹងឯងដាច់ធ្លាក់ចូលមកនៅក្នុងកថាមេះហើយថានេះជាការអធិដ្ឋានរបស់ព្រះអង្គទី1ទី2គឺមេឃពោនៅឯងបានសម្ដែងនៅបរិហារនឹងហើយទី3អធិដ្ឋានរបស់ព្រះអង្គមេឃពោនឹងឯងក៏អណ្ដែតទៅទាំងភេជនៈមេះហើយចូលទៅក្នុងឯដោអាកាសដែលមនុស្សទាំងឡាយមើលមិនឃើញនឹងនឹងគឺព្រះសម្មាសម្ពុទ្ធបរមលោកគ្រូព្រះអង្គអធិដ្ឋានមុននឹងបរិនិព្វានដើម្បីបាននៅមេឃពោនឹងយកទៅបដិស្ថានដាំនៅកោះលង្កាទាំងណាបាទធម្មាសោកាលដែលបានទទួលដំណឹងថាខាងកោះលង្កានឹងឯងត្រូវការដើមពោយកទៅដាំនោះក៏បានជ្រាបពីក្តីនេះរៀបចំចាប់ចែងជំរះផ្លូវតាំងតាំងពីបាតលៃបត់មកប្រមាណជា7យោជន៍មកដល់ដើមពោហ្នឹងទាំងនឹងហើយចាប់ចែងបញ្ចេញមាសអំពីឃ្លាំងដើម្បីឲ្យជាងគេធ្វើភាជនៈក្នុងការនោះវិសកម្មទេវបុត្រនិមិត្តជាជាងរបស់ព្រះរាជាទាំងព្រះរាជាក៏សង្កល់ថាជាជាងរបស់ព្រះអង្គជាងមាសនោះក៏ចាត់ចែងឲ្យយកមាសនឹងទៅធ្វើវិសកម្មទេវបុត្របានយកមាសនឹងទៅធ្វើសុព្រះរាជាថាធ្វើខ្នាតបណ្ណាព្រះរាជាថាស្រេចទៅលើជាងឯងនោះធ្វើបណ្ណាក៏ល្មមឲ្យត្រូវខ្នាតទៅច
ចឹងវាសកម្មតែបាត់ហ្នឹងក៏បានយកបោះអង្អែលមាសហ្នឹងហើយដោយអំណាចអនុភាពទៅជាភាជាអ្នកទៀតណាភាជាអ្នកហ្នឹងរង្វាត់រង្វាស់មាត់ជុំវិញ9ហាត់ណារង្វង់មាត់ភាជាអ្នកហ្នឹង9ហាត់ទៀតណាហើយមានកម្ពស់5ហាត់ណាកម្ពស់5ហាត់ហ្នឹងហើយកម្រាស់8ស្នប់ណាកម្រាស់មាសសុទ្ធទៅទៀត8ស្នប់ហើយកណ្ដាប់មាត់លើប្រពន្ធគល់ប្រម៉ៅចម្រៃណាហ្នឹងគឺជាកថានេះដែលព្រះជាបានចាប់ចែងឲ្យព្រះជាណាដតីដតីពីព្រោះរបាធម្មេសោគឺជាព្រះរាជាធំជាស្ដេចចលចៈណាទៀតចាត់ឲ្យព្រះជាក្នុងប្រទេសដតីដតីនឹងឯងប្រមាណជា1000អង្គដែលជាព្រះជាបានអត់តែហើយនឹងព្រះភិក្ខុព្រះអរិយបុគ្គលច្រើនណាស់ពាន់អង្គហើយនឹងមហាជនច្រើនធ្វើដំណើរទៅទាំងទៅទឹងរាប់យោជបដ ாய் រាប់យោជពីបាតតលៃបុតទៅកាន់ពោធិព្រឹកនឹងនឹងធ្វើដំណើរទៅគ្រាន់តែទៅដល់នឹងដើមពោធិ៍សំដែងបរិហាហើយស្រេចគឺចំណែកតៃនឹងក្រៅអំពីគល់ហើយនឹងមេឃដែលត្រូវនាំទៅប្រទេសស្ថាននៅកោះលង្កានឹងគឺបាត់ទាំងអស់នៅកោះតែដើមនឹងមេឃដែលត្រូវនាំយកទៅកោះលង្កាតែប៉ុណ្្នឹងទេនឹងណាដូចជាចង់បញ្ជាក់ថាយើងនេះគឺនៅជាមួយនឹងដើមនឹងឯមេឃតែព្រះជាបានឃើញហ្នឹងនឹងត្រូវនាំយកទៅហាក់ដូចជាប្រាប់អញ្ចឹងណាព្រះជាជ្រះថ្លាផ្សាយអង្គមអញ្ចឹងហើយបតិសិនជំវិញដើមពោនឹងឯងផ្សាយអង្គម8ទិសណាណាផ្សាយអង្គមសពគ្រប់ហើយតម្កល់កថានេះនឹងទីក្រោមដូចទៅព្រះជាក៏បានឡើងឈួរលើរតនវត្ថុយកនៅថ្មមនោសិលាទៅគុកនៅនឹងមេឃដែលត្រូវយកទៅប្រទេសឋានហ្នឹងរួចចុះមកវិញក៏សិក្សាភេទឋានថាបើមេឃពោនេះត្រូវបានយកទៅប្រទេសឋាននៅកោះលង្កាមែនហើយយ៉ាងទៀតបើខ្ញុំព្រះអង្គនេះពិតជាអស់នៅសេចក្តីសង្ស័យក្នុងព្រះពុទ្ធសាសនាហើយសូមឲ្យមេឃពោនេះប្រទេសឋានក្នុងកថានេះតែតាមចប់នៃពោដាច់ប៉ិតណោទៀតណា10ហាត់ត្រឹមនៃពោហ្នឹងដែលដាច់ណោណា10ហាត់ណាហើយមេឃធំធំដែលបែកចេញទៅហ្នឹងមាន5មេឃក្នុងមួយមេឃនេះមេឃមាន4ហាត់ទៀតហើយក្នុងមួយមេឃមានផ្លែមួយប៉ុនគ្នាហើយមានមេឃតូចតូចទៀតទាំងអស់រាប់ទាំងតូចទាំងធំ1000មេឃគាត់ណាហ្នឹងរួចទៅនៅក្នុងពេលនោះព្រះជាក៏បានលើនៅសកលកាព្រះអរហន្តទាំងឡាយព្រះជាទាំងឡាយពពួកសត្វទាំងឡាយផ្កាចិត្តទឹកមេឃក៏កហឹមស្វេចឆ្វាត់ក៏ក្រាក់មេឃក៏ក្រាក់ដីណាទៀតនឹងរួចទៅព្រះជាឈួរប្រណមអញ្ជលីរួចក៏បានយកនៅមនោសាលានឹងទៅគុះណា3អង្គលីពីខាងលើរឹសដកចេញមកព្រាមទៀតនឹងដកចេញ10រឹសមករង្វង់ទី1រួចទៅ3អង្គលីទៅលើទៀតដកឬស្ដាប់ចេញមកទៀតណារហូតដល់ទៅមាន100ឬប៉ុន្តែឬស្ដាប់ខាងក្រោមធំជាងគេរួចទៅក៏ប្រទេសឋាននៅក្នុងភាជាអ្នកមាសក្រំតែប្រទេសឋានដាក់ទៅដែលក្នុងនោះលាយទៅដោយរបស់មានគ្រឿងក្រអូបនិងដីនិងអ្វីអ្វីសັບគ្រប់ឬក៏ចាក់ចូលទៅទៀតនឹងនៅពេលនោះពលឺឈប់បានរៀងស្័យចេញពីស្លឹកហើយនឹងផ្លែទាំង5នោះឯងទៅឯដោះអាកាស
រួចទៅក៏ពុតធ្លាក់ចុះមកជុំវិញចក្រវាឡទៅពលិឆប់បានរាំងស្រីនៃពោធិព្រឹទ្ធឯសម្ដែងបរិហារនោះនឹងសភាពក៏ក្រឹកក្ក្រែងខ្ចលបក់ហើយនឹងសភាពអស្ចារ្យញាប់ញួរក្រៃលែងណាក្នុងពេលនោះនឹងសំលេងរហឹមសពទីសានុទិសរួចទៅស្រាប់តែបាត់មេឃពោនឹងទាំងភាជាអ្នកពីទីកន្លែងនឹងទៅទៀតចូលទៅកាន់ណាពពកទឹកសន្សើមអត់មាននរណាមើលឃើញទេនៅក្នុងពពកទឹកសន្សើមអីដល់អាកាសហ្នឹង7ថ្ងៃនៅក្នុងនោះព្រះជាបាទធម្មសោកចាត់ចែងនៅកន្លែងនោះចាំទទួលមេឃពោទិព្រឹកព្រះជាលះបង់រាជសម្បត្តិដែលព្រះអង្គគ្រប់គ្រងទាំងអស់ក្នុងជាពូទ្វីបហ្នឹងណាទៀតគឺព្រះអង្គលះបង់ឲ្យតកូលអាមាត8តកូលតកូលព្រាម8តកូលចាត់ចែងរាជកិច្ចទាំងអស់គឺព្រះអង្គជ្រះថ្លាបូជារាជសម្បត្តិនឹងឯងចំពោះពោទិព្រឹកគឺព្រះអង្គធ្វើជាជនសាមញ្ញធម្មតានេះគឺជាការព្រះអង្គបូជានៅរាជសម្បត្តិនឹងឯងចំពោះមហាពោក្នុងការនោះដោយប្តីព្រះអង្គជ្រះថ្លាគ្រប់7ថ្ងៃពលិឆោបនរមស្័យប្រជុំចុះគ្រប់ទិសទាំងអស់មកចម្រុះត្រង់កន្លែងដើមពោដែលព្រះអង្គទ្រង់ត្រាស់ដឹងនឹងហើយក្នុងពេលនោះក៏បានប្រកាសឡើងនៅមេឃពោហើយនឹងភិក្ខុអ្នកបានធម្មសាលមានការចាត់ចែងរៀបចំឲ្យមានតកូលខាងថែតំឲ្យមានតកូលខាងស្រោចទឹកហើយប្រទៀននៅតែមាស8តែប្រាក់8សម្រាប់ការចាត់ចែងក្នុងការស្រោចមេឃពោនោះចាត់ចែងច្រើនថ្ងៃណាស់ទៀតនឹងបាននាំយកមកកាន់ក្រុងបាតលីបត់ថែតំរដ្ឋាចាត់ចែងយ៉ាងក្រៃលែងអស្ចារ្យរួចទៅដល់ពេលវេលាដែលត្រូវលើកយកទៅដាក់ទូកទៅតាមទន្លេគង្គាហ្នឹងដើម្បីទៅកាន់សមុទ្រនឹងក្នុងកាលនោះព្រះរាជាធ្វើដំណើរ7ថ្ងៃទៀតនឹងដើម្បីទៅជួបនឹងមេពោនឹងឯងនៅនឹងសមុទ្រដែលត្រូវដាក់សំពើទៅកោះនឹងកាលនឹងនៅក្នុងពេលដែលចាត់ចែងរៀបចំពិធីឆាន់ចង្ហាន់សពគ្រប់ក្នុងដំណើរផ្លូវហើយនឹងនៅថ្ងៃដែលត្រូវជញ្ជូនមេពោនឹងឯងដើម្បីមកកាន់កោះលង្កាបាទធម្មមាសោកនឹងនៅពេលនោះបានទ្រនៅភិក្ខុអ្នកនោះឯងព្រមទៅដោយអាមាត្យនឹងចោះលុយទឹកមករហូតដល់ទឹកសមុទ្រត្រឹមកទៀតបានលើកដាក់ទៅសំពៅនឹងហើយនៅឈរចាំមើលសំពៅនឹងឯងតរតែផុតកតុយភ្នែកប្របាទធម្មមាសោកយំក្នុងពេលនឹងស្ឹកសួលខ្លាំងណាស់ពីព្រោះអាឡោះអាឡៃនៅដើមពោនឹងឯងឃើញថាហាក់ដូចជាព្រះអង្គគង់ទៅជន់នៅឥឡូវត្រូវស្្រាប់ពីព្រះអង្គទៅណាព្រោះការជាប់ជំពាក់ចិត្តតែធ្លាប់នៅខែសំរិទ្ធសាបៃរីករាយបៃតិបតិព្រះអង្គប្រហែលថ្ងៃមកហ្នឹងឥឡូវស្្រាប់ពីដើមពោហ្នឹងព្រះអង្គយំមកដូចទៅបានវិលត្រឡប់មកវិញព្រះនាងសង្ឃមេត្តាជាមួយនឹងភិក្ខុនីជាបរិវារនាំដើមពោហ្នឹងទៅទៀតពួកនាងក្នុងសមុទ្រចង់មកដណ្ដើមមេឃពោហ្នឹងយកទៅពិភពនាងបានបណ្ដាលនៅខ្ជុះភ្លៀងកក្រឹកកក្រែងសបាលណាធ្វើឲ្យកន្លែងនឹងងឹតដើម្បីយកមេឃពោនឹងទៅព្រះនាងសង្ឃមេត្តាសម្ដែងបរិហារធ្វើជាគ្រុឌបាំងមេឃងឹតកក្រឹកកក្រែងពួកអ្នកនឹងភ័យខ្លាចណានឹងភ័យខ្លាចរួចត្រឡប់ទៅវិញអស់មកទទុះមកវិញទៀតបាត់តែមកលើក្រោយមកអំបថាកាលដែលព្រះសាស្តាព្រះអង្គគង់ទៅជន់នៅព្រះអង្គបានបណ្ដែត
ភេកមាសតាមស្ទឹងនៃរញ្ញជិរីទៅប្រកាសដល់ស្ដេចកាលនីហើយក្នុងការនោះព្រះអង្គអាស្រ័យភ្នែនរបស់នាគមុចលិនជាប្រគន្ធកតនៅពេលដែលព្រះអង្គទើបតែទ្រង់ត្រាស់ហើយព្រះអង្គទ្រង់ខ្ចាញ់នៅឧរវេលនាគរាជហើយព្រះអង្គទ្រង់បង្កប់ឲ្យព្រះមហាមុគលានខ្ចាញ់នន្ទោបនន្ទនាគរាជដូច្នេះព្រះសាស្តាព្រះអង្គជាទីពឹងរបស់យើងសូមប្រមែនម្ចាស់កុំនឹករលឹកដល់ទោសកំហុសរបស់ពួកយើងខ្ញុំបាញ់មិញអីសូមប្រទានដើមពោធិ៍ហ្នឹងឲ្យដល់ពួកយើងខ្ញុំយកទៅពិភពនេះដើម្បីឲ្យពួកពិភពនេះទាំងឡាយគោរពបូជាសាងផ្លូវសួរនិព្វានសម្រាប់ពួកពិភពនេះបាន7ថ្ងៃសិនចុះព្រះសង្ឃមេត្តាក៏បានប្រទានឲ្យទៅពួកនេះយកទៅគោរពបូជានៅឋានពិភពនេះ7ថ្ងៃទៀតនៃពោធិ៍ហ្នឹងបានយកត្រឡប់មកប្រគេនដល់ព្រះសង្ឃមេត្តាវិញហ្នឹងនិយាយពីនៅកោះលង្កាណែព្រះជាបានចាត់ចែងជំរះផ្លូវតាំងពីអនុរាធបរិយរហូតហើយដាំហើយតែចែកដីផ្កាទៀតផ្កានឹងដាំហើយតាក់តែធ្វើដូចជាផ្ទះកំពូលសងខាងផ្លូវរហូតមកដល់មាត់សមុទ្រតាំងសាលាមួយដែលមើលមកសមុទ្រឃើញរងចាំទទួលដោយបរិបាលយ៉ាងធំនឹងព្រះរាជាបានលះរាជសម្បត្តិហើយជាស្រេចប្រគល់ឲ្យទទួលព្រាមនិងត្រកូលអាមាត្យនឹងចាត់ចែងរាជកិច្ចទាំងអស់ព្រះអង្គធ្វើជាអ្នកយាមទ្វារធម្មតាម្នាក់នេះគឺជាការលះរាជសម្បត្តិបូជាដល់ដើមពោធិព្រឹក្សណាទៀតនឹងហើយរងចាំទទួលតាមពោនោះឯងចឹងគឺការដែលរងចាំទទួលនៅរបស់ដល់ប្រសើររបស់ព្រះរាជាដើម្បីបដិស្ថាននៅនឹងកោះលង្កានឹងហើយដើមពោនឹងយ៉ាងណាយ៉ាងណាកណាគុណជាជ្រាបហើយដែលយើងត្រូវគោរពថ្វាយបង្គំនោះនឹងទៅដែលព្រះរាជាបានយកមកប្រទេសឋានដាំនៅកោះលង្កានឹងដើមពោធិ៍ហ្នឹងគឺនៅមានជីវិតរស់នៅដល់សត្វថ្ងៃជាង2000ឆ្នាំណាទៀតប៉ុន្តែខ្ញុំកណៃសម្បត្តិនឹងសម្ដែងដំណើរប្រវត្តិរឿងរ៉ាវដែលព្រះរាជាទេវានំពយៈទេសៈនឹងឯងបានដង្ហែនៅមេឃពោធិ៍ហ្នឹងយកមកដាំនោះមានសភាពកក្រឹកក្រែងយ៉ាងណាកណាគុណម្ចាស់សូមអនុមោទនារងចាំស្ដាប់ណាទៀតរស់នៅមកដល់សប្តាហ៍ថ្ងៃនេះអាយុជាង2000ឆ្នាំហើយគឺបានមកអំពីដើមពោទី1គឺជាដើមពោដែលបានមានកំណើតដំណើរជានឹងព្រះសម្មាសម្ពុទ្ធណាទេណាណាហើយក៏ត្រូវបានអធិដ្ឋានដោយព្រះសម្មាសម្ពុទ្ធអមិចាស់មុននឹងប្រតិពាននោះផងអធិដ្ឋានរបស់ព្រះបាទធម្មាសោកតែជាមហារាជក្នុងចម្ពោះទ្វីបកាលនោះអញ្ចឹងនៃពោនឹងក៏បានដាច់ធ្លាក់មកចូលនៅក្នុងកថាងមេះណាណាំតាមដូចតែបានរៀបរាប់ហោហែមកហើយក្នុងខ្សែអត្មន្នេះគឺជាព្រះពោធិព្រឹក្សដែលពុទ្ធបរិស័ទមានតក្រីជ្រះថ្លាគោរពបូជាថ្វាយបង្គំកាលណាចិត្តនឹងក៏បានដល់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់នឹងដោយសេចក្តីគោរពគុណដោយសេចក្តីជ្រះថ្លាក្នុងព្រះគុណនឹងគឺជារុក្ខជាតិដែលព្រះអង្គទ្រង់គង់នៅក្រោម
ហើយបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណជាទីរលឹកពិសេសពិសាលណាស់នឹងត្រូវបានពុទ្ធបរិស័ទនឹងនាំយកមកប្រទេសស្ថាននៅនឹងលង្កាទ្វីបនឹងគឺជាកោះមួយដែលមានការតាំងមាំនៅព្រះពុទ្ធសាសនាបន្ទាប់អំពីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ព្រះនិព្វានទៅមិនចំពោះតែព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងនេះទេនៅក្នុងភតកម្មនេះព្រះសម្មាសម្ពុទ្ធកកសន្ធោទ្រង់ត្រាស់ដឹងឡើងក្នុងលោកនឹងទ្វីបនឹងឯងក្នុងកាលនោះមានឈ្មោះថាអោជៈទ្វីបណាហើយក៏បានបដិស្ថាននៅដើមពោដែរត្រង់ទីកន្លែងតែមួយជាមួយគ្នានឹងដែលព្រះសម្មាសម្ពុទ្ធត្រង់មានព្រះសម្រេចដើម្បីភិក្ខុណីមួយអង្គបាននាំយកទៅណាភិក្ខុណីនឹងឈ្មោះរុចិនន្ទាបាននាំយកទៅនឹងការនាំទៅពោធិព្រឹកទៅគឺសត្វតែជាភិក្ខុណីទាំងអស់ទៅប្រទេសស្ថាននៅនឹងទ្វីបនឹងក្នុងការដែលព្រះសម្មាសម្ពុទ្ធទ្រង់ពន្យាថាកោណាកមនោទ្វីបនឹងមានឈ្មោះថាវេរៈទ្វីបដោយឈ្មោះនឹងហើយក៏បានប្រទេសស្ថាននៅដើមពោត្រង់ទីជាមួយគ្នាមុននឹងប្រទេសស្ថានទីកន្លែងនឹងព្រះសម្មាសម្ពុទ្ធត្រង់គង់ចូលកាន់សមាបត្តិគ្រប់គ្រប់ព្រះអង្គត្រង់កន្លែងនឹងណាទេណាហើយភិក្ខុណីត្រង់ពនាមកលកៈតតាបាននាំដើមពោទៅព្រឹកនឹងទៅប្រទេសស្ថានជាមួយនឹងភិក្ខុណីជាបរិសាដោយអំណាចរិទ្ធដែលឆ្លងចាប់សមុទ្រទៅទ្វីបនឹងហើយក្នុងការដែលព្រះសម្មាសម្ពុទ្ធទ្រង់ពលាមកសបៈទសពលនឹងទ្វីបនឹងមានឈ្មោះថាមណ្ឌៈទ្វីបនឹងក៏បានប្រទេសឋាននៅដើមពោដែរដែលភិក្ខុណីពលាមសធម្មានឹងភិក្ខុណីជាច្រើនរយអង្គជាបរិវារទៅកាន់កោះនឹងដោយរិទ្ធនឹងសម័យព្រះសម្មាសម្ពុទ្ធព្រះសមណគោតមរមគ្រូទ្វីបនឹងមានឈ្មោះដូរមកថាតំពៈបញ្ញទ្វីបណានឹងហើយក៏បានប្រទេសឋាននៅដើមពោនឹងដោយតែបានរៀបរាប់មកគឺជាទីកន្លែងដែលព្រះសម្មាសម្ពុទ្ធ4ព្រះអង្គហើយណាទៀតណាបានគង់ក្នុងសមាបត្តិនៅកន្លែងហ្នឹងរួចទៅប្រតិស្ថាននៅដើមពោជាទីកន្លែងមួយដែលមានឈ្មោះថាមហាមេឃវ័នប៉ុន្តែក្នុងកាលដែលព្រះសម្មាសម្ពុទ្ធកកសន្ធោឈ្មោះថាមហាតតវ័ននឹងដល់សាសនាព្រះសម្មាសម្ពុទ្ធកោណាកិមនោមានឈ្មោះថាមហានិកវ័នព្រះសម្មាសម្ពុទ្ធកសបៈទីកន្លែងដែលប្រទេសឋានដើមពោនឹងជាឧទ្ធានរបស់ព្រះរាជាណាគេមានឈ្មោះថាមហាសាលវ័ននឹងនៅក្រោយមកនឹងមានឈ្មោះថាមហាមេឃវ័ន
ដែលនៅអំពីខាងត្បូងទីក្រុងធំក្នុងកោះនឹងឯងខាងត្បូងក្រុងអនុរាធបុរីណានៅពេលដែលព្រះរាជាទេវនាមពិយទេសៈមានសេចក្តីជ្រះថ្លានឹងព្រះពុទ្ធសាសនាព្រោះបានស្ដាប់ប្រធររបស់ព្រះមហិន្ទទេនឹងបានជ្រាបសេចក្តីដែលត្រូវនាំដើមពោធិព្រឹក្សទៅប្រទេសឋាននៅនឹងកោះណាណាដែលសប្តាហ៍ថ្ងៃជាប្រទេសស្រីលង្កាណាចឹងណាហ្នឹងហើយក្នុងកាលហ្នឹងកោះហ្នឹងឈ្មោះថាតំពៈបណ្ឌិទ្វីបទ្វីបហ្នឹងគឺប្រែមកថាកោះណាចឹងណាចឹងក៏បានរៀបចំជំរះផ្លូវអំពីក្រុងអនុរាធបុរីហ្នឹងទៅទៅខាងជើងណាទៅបានទៅដល់សមុទ្រដែលជាដំណើរផ្លូវនៃដើមពោធិ៍ដែលនាំយកមកហ្នឹងគឺត្រូវនាំយកមកនៅអំពីទិសខាងជើងព្រោះសមុទ្រវាជុំវិញកោះហ្នឹងតែដើមពោធិ៍ដែលត្រូវនាំមកមានសាលាមួយដែលគេបានកសាងនៅនឹងមាត់សមុទ្រហ្នឹងហ្នឹងហៅថាសាលាមាត់សមុទ្រអញ្ចឹងគឺត្រូវចូលមកតាមច្រកហ្នឹងព្រះជាបានចាត់ចែងឲ្យគេសម្អាតផ្លូវហើយរៀបចំនៅចែកដីផ្កាណាចែកដីផ្ការៀងដូចផ្ទះកំពូលចឹងជួយជ្រួយអមសំខាន់ផ្លូវរហូតតែដើម្បីទទួលពពកទឹកព្រឹកព្រះជាបានលះបង់នៅរាជសម្បត្តិនិងភាពជាអធិបតីនៅក្នុងកោះនឹងបកលឲ្យដល់តកូលអាមាត8តកូលតកូលព្រាម8តកូលលះនឹងក្នុងប្រតិបុជាពពោធិព្រឹកណាណាបុជាប្រតនត្រៃព្រះអង្គទ្រង់តែងខ្លួនជាអ្នកយាមខ្លោងទ្វារធម្មតាម្នាក់តែប៉ុណ្ណោះនឹងក្នុងការដែលទ្រង់ស្ដេចយាងទៅជាមួយនឹងតកូលទាំង16ដែលជាអ្នកចាត់ចែងព្រះចិត្តដើម្បីរងចាំទទួលដើមពោហ្នឹងលោកបានឃើញដើមពោដែលព្រះនាងសង្ឃមេត្តានឹងឯងបាននាំទៅនោះមានសេចក្តីជ្រះថ្លាដល់ក្រៃលែងឃើញដើមពោហ្នឹងហាក់ដូចជាព្រះសម្មាសម្ពុទ្ធអង្គម្ចាស់តអញ្ចឹងតាមសេចក្តីជ្រះថ្លាព្រោះបានស្ដាប់ព្រះធម៌ជាពោហែមកទៀតដោយអំណាចនៃការស្ដាប់ព្រះធម៌នឹងឯងដែលធ្វើឲ្យពពួកជនហ្នឹងក្រាន់តែឃើញដើមពោធិព្រឹកដូចជាឃើញព្រះសម្មាសម្ពុទ្ធនោះគឺអានិសង្ឃដែលបានស្ដាប់ព្រះធម៌ហើយបានជឿជឿចិត្តសេចក្តីនៃព្រះធម៌ដោយតែព្រះអង្គទ្រង់សម្ដែងថាបុគ្គលឃើញធម៌ឈ្មោះថាឃើញតថាគតណាគឺឃើញតថាគតគឺជាអ្នកឃើញធម៌ដោយពុទ្ធបរិស័ទយើងសប្ដាហ៍នេះអញ្ចឹងមានដែលបានជួបព្រះរូបកាយព្រះអង្គពិតប្រកបអីទេហ្នឹងក្រាន់តែបានឃើញព្រះពុទ្ធរូបព្រះពុទ្ធបដិមាប៉ុន្តែមានសេចក្តីជ្រះថ្លាគោរពថ្វាយបង្គំដោយអំណាចនៃសេចក្តីជ្រះថ្លាដល់គុណព្រះអង្គហើយមានសេចក្តីជ្រះថ្លាដល់គុណព្រះអង្គហ្នឹងដោយសារអីថាដោយសារបានស្ដាប់ព្រះធម៌ហ្នឹងណាព្រះធម៌សពគ្រប់សម្ដែងអំពីពុទ្ធប្រវត្តិសម្ដែងពីជាដកសម្ដែងអំពីព្រះធម៌ដែលព្រះអង្គទ្រង់ប្រទានសេចក្តីនៃព្រះធម៌ដែលមានជម្រៅហើយធ្វើឲ្យអ្នកស្ដាប់នឹងបានសម្រេចអ្នកផល
ហើយគឺជាប្រពុតរិកាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនឹងគេថាពេតមិនភ្លៀងផ្លត់មិនឃ្លៀងឃ្លាតឡើយគឺសម្ដែងដោយព្រះញាណរបស់ព្រះអង្គជំនួសព្រះអង្គបានរហូតមកដល់សប្ដាហ៍ថ្ងៃនេះក្នុងការដែលព្រះជាជាមួយនឹងតកូល16ចុះទៅក្នុងសម្បត្តិនឹងរហូតដល់ត្រឹមកទៀតណាទឹកត្រឹមកបានទទួលព្រះរាជាណាចឹងបានទទួលនៅដើមពោធិព្រឹកទាំងកថាមេះទាំងធាតមេះនឹងឯងដាក់លើសិស្សណាទូលណាចឹងណាទូលតាមកម្លាំងរបស់មនុស្សសម័យហ្នឹងដែលអ្នកខ្លាំងខ្លាំងមែនទេណាចឹងណាខ្លាំងដូចជាកម្លាំងដែលសមាសំពុទ្ធជាអមិចាស់អីហ្នឹងខ្លាំងណាហ្នឹងបើគិតទៅតាមកម្លាំងព្រះអង្គច្រើនភ្នំមួយអាលំមានសម្ដែងក្នុងមហាសិយនេតសូនគិតទៅនឹងតម្រៃប្រមាណណាបើខ្ញុំគិតមើលទៅច្រើនភ្នំអាលំហ្នឹងគ្រាន់តែកម្លាំងកាយទេណាមិននិយាយពីកម្លាំងរិទ្ធទេនឹងរឿងកម្លាំងនេះក៏រៀបចំតាក់តែងទៅដោយបន្តែទេណាកម្លាំងដែលយើងមានសប្តាហ៍ថ្ងៃទេកម្លាំងអង្គធ្វើបានដល់អីទេកម្លាំងញាតិញោមមានកម្លាំងទៅស្ដាប់ធ្វើកម្លាំងដែរបានតែកម្លាំងធ្វើអីអីបានហ្នឹងអង្គធ្វើបានដល់អីជ្រាបតាលោកគ្រូបងអានជម្រាបហ៎ដែរទេនឹងដែរដូចមានកម្លាំងស្រួលហ៎នេះសភាវៈធម៌ណាចឹងណាជាក្នុងអតិធម្មសង្កេតនេះបានសម្ដែងថាបានដល់វាយោធាទៀតណាកម្លាំងអង្គធម៌គឺវាយោធាណាហ្នឹងហើយដូចជាកម្លាំងរបស់បាសិកាវិសាខាអីគុណចាញ់យកខ្ញុំស្រាប់ជ្រាបណាតម្រៃមួយប្រពន្ធណានៃមកបាសិកាវិសាខាយកតម្រៀមដៃពីរទុកតម្រៃខ້ອຍក្រោយអប់គូទៅដៃគិតហើយកម្លាំងអ្នកផ្សេងផ្សេងទៀតក៏ខ្លាំងណាដូចជាកម្លាំងរបស់ព្រះជារបស់បាទអាជាតតអីហ្នឹងវាកម្លាំងធម្មតាលោតទៅលើបាន30 40ម៉ែត្រធម្មតាលោតទៅហ្នឹងក្នុងរឿងដែលសម្ដែងពីសម្បត្តិអាជាតសតៈសាក់លបងដកជំនៀនពីម្រាមដៃចោតកសិទ្ធិនោះណាដកមិនរួចអានឹងចង់និយាយថាសម្បត្តិរបស់ចោតកសិទ្ធិនោះតែថាមិនឲ្យអ្នកណាហើយគ្នាអ្នកណាយកបានណាដោយណាច់បន់ដែលក្នុងជាតិមុននោះកំពុងស្ដាប់ប្រធោយកកែវមលីមួយមកតម្កល់ក្នុងការបូជាព្រះធម៌ហ្នឹងមានព្រាមចៅម្នាក់មកយកទៅណាគាត់មិនធ្វើសម្លេងមិនធ្វើឲ្យផ្អើលអ៊ូអែអីទេទោះជាកាត់ឃើញចឹងក៏ដោយគាត់តម្កល់ចិត្តនឹងស្មើល្អគោរពព្រះធម៌ណារីទៅគាត់បានប្រាប់ទូលសេចក្តីហ្នឹងដល់ព្រះដែលមានពុទ្ធិឬក៏តាំងក្តីប្រាថ្នាថាអនាគតរបស់របររបស់គាត់ដែលមានកំឲ្យបាត់បង់ដោយ
អន្តរាយផ្សេងផ្សេងមានចោលលួចជាដើមណាហ្នឹងសម្បត្តិរបស់គាត់ហ្នឹងអញ្ចឹងសម្បត្តិអាជាតិសត្វដែលចង់ទៅដណ្ដើមទ្រព្យសម្បត្តិគាត់ហ្នឹងមែនមានតន់បានចូលទៅក្នុងវិមានរបស់គាត់ឯណាគ្រាន់តែក្រណីឆ្លោះរូបកងតាប់ខ្លួនឯងនឹងកំផែងរត់មកវិញបាត់ហើយមានយៈនៅចាំយាមខ្លោងទ្វារហ្នឹងដេញថែមមកទៀតរត់ព្រះជារត់ទៅរកព្រះជួយរត់ចូលក្នុងវត្តព្រះជួយហើយសិទ្ធិនៅវត្តណាស្វែងសង្គមព្រះអង្គនេះណាបានលោកសិទ្ធិក៏ថាមហាបពិតសម្បត្តិរបស់ទូសង្គមបើមិនបានប្រទានឲ្យអ្នកណាអ្នកនោះអត់អាចយកបានទេព្រះជាចង់ពិសោធន៍ដកវិញ្ញាណពីម្រាមដៃទូរង្គំនៅស្ថាបត្យកម្មវិញ្ញាណច្រើនណាស់នឹងម្រាមគាត់ព្រះជាប្រឹងដកមិនក៏ដកអត់សន្តោសគាត់អត់សន្តោសទេហើយនឹងបាននិយាយពីកម្លាំងរបស់គាត់ហ្នឹងបើថាកម្លាំងធម្មតាលោតទៅលើបាន30-40ម៉ែត្រហើយដកវិញ្ញាណពីម្រាមអត់លបោតហើយក្រាន់តែថាលោកជាឆៃនឹងក្រាលសម្ពត់ទៅនឹងដីអត់ទាំងដកផងក្រាន់តែសញ្ញងរៀមចុះក្រោមពីជានឹងរុះទៅអស់លីងនឹងប៉ុន្តែក៏ជាហេតុមួយល្អសម្រាប់លោកជាឆៃដែរដែលចូលទៅកជាឆៃនឹងគាត់ពិចារណាឃើញទុះរបស់លោកភៈណានឹងក៏អត់ឃើញទុះព្រះរាជាទេក្នុងពេលហ្នឹងក៏ឃើញថានេះវាជារឿងលោកភៈជាដូចសាជាចាំវត្តដាក់ស្ថិតក្នុងសន្តាននៃសត្វលោកដែលធ្វើឲ្យសត្វលោកទៅកាន់អបាយភូមិណានឹងប្រទេសក្នុងវត្តសង្សារដែលគួរឲ្យសង្វេគដោយលោភៈតណ្ហាហ្នឹងហើយលោកសិទ្ធិគាត់ពិចារណាឃើញលោភៈហ្នឹងក៏មានក្នុងចិត្តរបស់អាត្មាអញដែរគាត់ក៏តក់ផ្លត់ហ្នឹងក៏តក់ផ្លត់រួចក៏អត់បានវិលត្រឡប់ទៅកន្លែងគាត់វិញណាបន្ទាប់ពីព្រះជាថ្វាយបង្គំព្រះរាមភិរិយទៅលោកសិទ្ធិហ្នឹងក៏សុំអព្ភសម្បទាបួសហើយពី3ថ្ងៃក្រោយមកក៏បានជាព្រះរហន្តទៅនេះខ្ញុំកណ្ដាលខ្ញុំបាននឹកឃើញបន្តិចបន្តួចទេគ្រាន់តែដើម្បីបញ្ជាក់ពីកម្លាំងណាកម្លាំងក្រែងដោគុណចាស់ញាតិញោមនឹងនឹកឃើញថាព្រះជាដែលបានទៅទទួលយកដើមពោធិព្រឹកនឹងហើយឮថាទូលដាក់លើប្រសិទ្ធៈទូលមិនរួចបើប្រភេទជាអ្នកមាសនឹងក្រណកម្រាស់កថាងនឹង8ស្នំហើយកដាប់មាត់នឹងក៏ប៉ិនគល់ប្រមោចចម្រៃហើយរង្វង់មាត់9ហាត់កម្ពស់5ហាត់ហើយមាសផងធ្ងន់បណ្ណាតែទៀតនឹងយ៉ាងហើយដល់តែពេលទូលដាក់លើសិស្សរាជាមកក៏បានយកមកប្រទេសកថាងទីកន្លែងមួយនៅនឹងមាត់សមុទ្រនឹងហើយធ្វើការបូជាច្រើនណាស់រួចទៅក៏បានដង្ហែទៅពោធិព្រឹកមកអនុរាធិបតីរៀបចំប្រកេនចង្ហាន់ព្រះសង្ឃនៅទីកន្លែងដែលព្រះសមានរាជាព្រះបរមគ្រូដែលកាលព្រះអង្គគង់ទីជន់នៅត្រង់ស្ដេចយាងទៅជួបនឹងយៈជួបនឹងនាគនោះណាណាព្រះមហិន្ទថេរនឹងបានក្រាបទូលដំណឹងនឹងដល់ព្រះរាជាក៏រៀបចំកន្លែងហ្នឹងណាណាដែលព្រះរាមានភិបរមសាស្តាព្រះអង្គទ្រង់ស្ដេចយាងទៅក្នុងកាលនោះមិនបានជួបនឹងមនុស្សហ្នឹងប៉ុន្តែជាទីកន្លែងដែលពុទ្ធបរិស័ទគ្រប់ជ្រះថ្លាណា
្រេកជាបានជ្រាបហើយក៏ព្រះតម្រេះថានឹងតស្ងទៅចែកដីនៅទីកន្លែងដែលព្រះតមានភិក្ខុទ្រង់ស្ដាច់យ៉ាងទៅនឹងហើយក៏បាននាំចូលទៅក្នុងអនុរាធបរិយរៀបចំការបូជាគឺគ្រឹកគ្រែងជាច្រើនថ្ងៃនឹងប្រគេនផតតាហាដល់ព្រះសង្ឃនឹងរួចទៅដល់ពេលវេលាដែលត្រូវយកទៅប្រតិឋានយកទៅដាំនោះនឹងបានដង្ហែចេញអំពីនគរនឹងឯងទៅតាមទ្វារខាងត្បូងហើយចូលទៅកាន់ឧទ្យានរបស់ព្រះជានឹងជាទីកន្លែងដែលបានរៀបចំទុកឲ្យស្រេចនៅទីកន្លែងនោះនឹងក្នុងការដែលនាំយកទៅនឹងគឺតកូល16តកូលនោះតកូលអាមាត8តកូលតកូលព្រាម8តកូលនោះនាំយកទៅជាមួយនឹងព្រះជាដែលតែងជាអ្នកយាមទ្វារព្រះរាជសម្បត្តិនឹងបានបូជាដល់ពពោតិព្រឹកនៅទិសសម្ពររតនក្រៃទៅហើយណាចាញ់អំពីអនុរាធបរិយនឹងទៅនៅវេលាថ្ងៃរសៀលណាតំណងជាស្មានហ្នឹងណាព្រោះថ្ងៃរសៀលច្រើនក្រាន់ហើយព្រោះសមោដើមឈើហ្នឹងវែងអញ្ចឹងនៅពេលដែលដល់ទីកន្លែងដើម្បីនឹងដាំនោះក្រាន់តែផុតអំពីដៃអាមាត្យដែលជាអ្នកបំពេញរាជកិច្ចប៉ុណ្ណឹងបានពោនឹងមានតែនៅដីណាទៀតសម្ដែងសារិហាផុតទៅទីដៃប្រាប់តែដែតទៅអាកាស80ហັດហើយក៏ចេញនៅពលិទៀតណាពលិឆោបណរៀងស្័យនឹងឯងចេញអំពីមេចេញពីស្លឹកនឹងចេញពីផ្លែណានឹងប្រមេដែលបែកធំធំមាន5មេចឹងនឹងមេនៅមេ4ហັດអានឹងដែលទឹកតែដាច់មកនោះហើយមានមេតូចតូចដែលចេញពេញនឹងទាំងអស់រាប់ទៅមេតូចតូចតែជាត្រួយចេញមកណាចឹងមាន1000គាត់រាប់ទាំងតូចទាំងធំហ្នឹងហើយក្រោយបន្តបន្តមកក៏ដកថែមទៀតតែនៅកណ្ដាលអាកាសម្ដែងបរិហារដោយការអធិដ្ឋានណាចឹងរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គមុននឹងព្រះនិព្វាននោះអធិដ្ឋានយ៉ាងណាយ៉ាងណាគឺរមែងប្រព្រឹត្តទៅហើយនឹងទីកដីនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបថាដើម្បីជាទីតាំងមួយនៅនឹងកោះនឹងឯងដើម្បីសាសនាដែលត្រូវមានការតាំងនៅបានប្រមាណជា5000ឆ្នាំហ្នឹងហើយដោយអំណាចបរិហារក្នុងពេលនោះនៃដើមពោធិ៍នោះមានមនុស្សប្រមាណជា10000នាក់ដែលឆ្លាប់បានស្ដាប់ធម៌បន្តបន្តមកនឹងឯងអត់បានសម្រេចអ្នកផលអីនោះណាស្រាប់តែក្នុងពេលហ្នឹងប្រកយកនៅបរិហារនៃដើមពោធិ៍ហ្នឹងមកជាអារម្មណ៍កើតបិតិឬរោងឬស្បែកហើយក៏មានអនុបពវិបស្សនាទៀតគឺវិបស្សនាដែលចម្រើនឡើងតាមលំដាប់ក្នុងពេលនោះបានជាព្រះអរហន្តប្រមាណជា10000នាក់នៅពេលដើមពោហ្នឹងសម្ដែងបរិហារនឹងហើយក៏បួសនឹង10000នាក់ហ្នឹងនឹងខ្ញុំកណៃសម្បត្តិសម្ដែងនេះគឺតាមរយៈនៃព្រះអត្ថកថាព្រះវិន័យណាចឹងណាអត្ថកថាវិន័យ
ដែលរៀបរាប់សម្ដែងនៅក្នុងសង្គាយនីណារវាងតតិយសង្គាយនីនិងចតុថៈសង្គាយនីគឺសង្គាយនីទី3និងសង្គាយនីទី4ណាគឺរឿងរ៉ាវនេះកើតក្នុងរវាងហ្នឹងរវាងសង្គាយនីទី3និងទី4ណាហើយសារថាទីបនីដីកាហ្នឹងក៏មានសម្ដែងបញ្ចូលបន្ថែមពីលក្ខណៈថាសារថាទីបនីហ្នឹងជាដីការរបស់វិន័យហ្នឹងណារួចទៅដល់ទៅពេលព្រះអាទិត្យរៀបនឹងអស់ស្ដង់គិតបាត់រស្មីណាគឺថាចិត្តតែនឹងអស់រស្មីរលីងទៅហើយណាក៏ដើមពោធិ៍ហ្នឹងក៏បានធ្លាក់ចុះអំពីអាកាសមកចំទីកន្លែងដែលត្រូវដាំនោះឯងគឺជាទីកន្លែងដែលដើមពោធិ៍អំពីមុន3ដើមហើយហ្នឹងបដិស្ថានត្រង់កន្លែងណាថាដើមពោធិ៍ទី4នេះក៏បានធ្លាក់ចុះមកចំទីកន្លែងហ្នឹងទៅហ្នឹងក្នុងកណាគឺនៅពេលដែលដើមពោធិ៍នឹងឯងសំដែងបរិហារនៅលើអាកាសរួចហើយបានធ្លាក់ចុះមកណាមិនមែនគ្រាន់តែឮសូរប្រហែលទម្ងន់កថាងនេះហើយនឹងដើមពោធិ៍នឹងទេគឺមានសភាពកក្រឹកកក្រែងញួរផែនដីទឹកមូលទាំងណានៅក្នុងពេលហ្នឹងក្នុងកាលដែលដើមពោធិ៍ធ្លាក់មកដល់ហ្នឹងជាមួយគ្នានោះផ្កាឈើជាទឹកក៏ធ្លាក់រោយមកជុំវិញបរិវេណនោះឯងក្នុងកោះហ្នឹងហើយតន្ត្រីទឹកក៏បានបន្លឺឡើងហ្នឹងភាពអស្ចារ្យជាបន្តបន្តទី1ក៏ក្រាច់ផែនដីទី2ផ្កាឈើធ្លាក់ចុះការឈើជាទឹកទី3តន្ត្រីទឹកទី4មេឃក៏តាំងឡើងធ្លាក់ទឹកភ្លៀងទាំងនាំធ្លាក់ទឹកមេឃហ្នឹងមិនជាច្រើនតែមិនជាច្រើនអីទេប៉ុន្តែថាគឺមានដំណក់ទឹកធ្លាក់មកជាមួយនឹងនោះទី5គឺផ្លេកបន្ទោក៏ឆ្វេងឆ្វាត់ឡើងសំឡេងក្រហឹមឲ្យដល់អាកាសក៏កើតហឹមឡើងជាមួយនឹងសំឡេងសាធុការរបស់ទេវតាដែលមនុស្សគ្រប់គ្នាក៏បានឮនៅក្នុងពេលនោះមនុស្សជាច្រើនណាស់នៅក្នុងកោះនោះឯងតាមពពណ្ណិទ្វីបនឹងដែលបានដឹងច្បាស់ដែលបានជួបប្រទះនៅបរិហារនៃដើមពោធិ៍ក្នុងពេលនោះនឹងហើយនៅពេលដែលធ្លាក់ត្រឹបចុះទៅនៅក្នុងដីតែប៉ុណ្ណឹងនៅពេលដែលក៏ក្រៅនៅដីលុកនៅកថាមាសនឹងតែប៉ុណ្ណឹងឬដែលនៅក្នុងកថាមាសនឹងណាគេកាលដែលចាក់ទៅដល់បាទហើយនោះណាក៏ចាក់វិលត្រឡប់ឡើងតាមកថាហ្នឹងតាមរອບជុំវិញកថាហ្នឹងវិលត្រឡប់ឡើងមកវិញមកដល់ខាងលើមាត់ហើយក៏វិលត្រឡប់ចាក់ចូលទៅក្នុងដីណាទីខាងហ្នឹងចិត្តណាអត់ចោះប្រហោងអីដូចស្អីដែលយើងដាំផ្កាសប្តាហ៍ថ្ងៃនេះហ្នឹងផើងណាហ្នឹងយើងតែចោះរន្ធចោះអី
អាចំណែកថាងនេះអត់មានរន្ធទេក្នុងកណ្ដោះហ្នឹងហើយឬគឺចាក់ត្រឡប់ឡើងមកលើវិញហើយបានចាក់ចូលទៅក្នុងដីអញ្ចឹងគឺកថាងនេះហ្នឹងក៏សពថ្ងៃនៅនឹងឯងពីព្រោះជាមាសដែលចេញអំពីឃ្លាំងរបស់បាទធម្មនេះសពផ្ដាល់ណាគ្រាន់តែជាស្នាដៃរបស់វិសកម្មទេបុត្រជាអ្នកធ្វើតែប៉ុណ្ណោះហ្នឹងដូច្នេះនៅក្នុងកាលនោះតែអស្ចារ្យតែនេះទៀតនៅពេលដែលធ្លាក់ចុះមកដល់ដីក្រឹបប៉ុណ្ណឹងស្រាប់តែអពពួកបិទបាំងទីកន្លែងហ្នឹងមនុស្សដែលនៅចិត្តចិត្តហ្នឹងថ្ងៃចិត្តមើលអត់ឃើញដើមពោហ្នឹងទេគឺត្រូវអពពួកបិទចិត្តទាំងអស់ចិត្តតល់តែ7ថ្ងៃទៀតផុតពី7ថ្ងៃហ្នឹងទៅក៏បានបាត់អពពួកហ្នឹងទៅចេញពលិឆោបបានរាំងសីម្ដងទៀតប្រកាសច្បាស់នៅដើមពោនោះណានរាជាតកូលដែលធ្វើកិច្ចការរបស់ព្រះរាជានឹងហើយព្រះមហេន្ទេព្រះនាងសង្កមេតាណាព្រមទាំងពពួកជនក៏បានចូលទៅព្រះមហេន្ទេចូលទៅក្បែរដើមពោនោះក៏មានផ្លែពោមួយក្រពណាចាណាដែលនៅទីខាងជើងហ្នឹងរូបធ្លាក់មកព្រះមហេន្ទេក៏បានយកប្រហោះទទួលនៅផ្លែពោនោះហ្នឹងថ្វាយដល់ព្រះជាព្រះជាក៏យកទៅបដោះដែលមហាជនកំពុងតែមើលឃើញក្នុងពេលនោះទៀតផ្លែពោមួយក្រពហ្នឹងក៏បានដោះជាដើមពោ8ដើមហ្នឹងដោះលឿនទៀតមើលឃើញដោះលឿនតែមានដើមចេញមកមានឆ្លឹកមានមែករហូតដល់ទៅបានកំពស់4ហត្ថណាភ្លាមភ្លាមនោះឯង8ដើមហ្នឹងព្រះជាមានសេចក្តីអស្ចារ្យក្នុងប្រតិយនឹងមិនដឹងជាបិតិខ្លាំងខ្លាប៉ុណ្ណាសពបកាយរបស់ព្រះអង្គហ្នឹងមិនមានកន្លែងណាដែលមិនព្រឺរោមព្រឺស្បែកដោយណាច់អីបិតិទាំងនឹងមានការបូជាដល់ធម៌ក្នុងពេលនោះជាការលះបង់ដូចជានៅស្វេតិឆ័ត្រនៅវៃវៃទៀតហើយដែលជាសម្បត្តិណាជាសួយរបស់ព្រះអង្គឯណាឯណាក៏លះបង់អស់ឲ្យកាត់ប្រតិចូលទាំងអស់ដូចជាពោធិព្រឹក្នុងកាលនោះហើយក៏បានរៀបចំយកនៅដើមពោហ្នឹងទៅដាំដាំទី1ហ្នឹងគឺទីកន្លែងដែលបាននាំយកដើមពោមកប្រតិស្ថាននៅនឹងមាត់សមុទ្រមុនគេនោះណាដែលបានទទួលយកមកដាក់ទីកន្លែងនៅមាត់សមុទ្រហ្នឹងក៏បានដាំម្ដងហើយដាំជុំជុំវិញអនុរាធៈបរិយហ្នឹងឯងគឺដាំជុំវិញទាំងអស់ព្រោះក្រោយមកហ្នឹងក៏បានបណ្ដុះនៅផ្លែពោ4គ្រាប់ទៀតហើយក្នុងមួយផ្លែហ្នឹងគឺដុះបាន8ដើមដូចគ្នាទាំងអស់រួមទៅ40ដើមទាំងបានដែលទៅជាមួយនឹងមេពោហ្នឹងគឺមានដើមពោដែលដុះអំពីផ្លែណាហ្នឹងគឺមាន40ដើមហើយបានប្រតិស្ថានជុំវិញអនុរាធៈបរិយហើយប្រវត្តិដើមពោដែល40ដើមដែលទៅទៀតហ្នឹងមិនដឹងជាថាបានរស់នៅដល់សពថ្ងៃអីយ៉ាងណាទេប៉ុន្តែដើមពោដែលបានយកមេទៅប្រតិស្ថានហ្នឹងគឺនៅរស់ដល់សពថ្ងៃទាំងណាហើយក្នុងកាលនោះព្រះនាងអនុឡាទេវីក៏បានបួស
ជាភិក្ខុណីជាមួយនឹងស្ត្រីដតីដែលជាស្ត្រីវាំងណា500អ្នកទៀតបុស្សជាភិក្ខុណីនឹងបានសម្រាប់ជាព្រះរហន្តីអស់អាសវៈកិលេសគឺជាស្ត្រីដែលបានបុស្សមុនគេនៅនឹងលង្កាទ្វីបនឹងណាហើយដែលផ្ដើមដើម្បីនឹងនាំដើមពោយកមកប្រទេសឋានហ្នឹងក៏ដោយប្រົບទៅលើនាងអនុឡាទេវីណាអនុឡាទេវីហ្នឹងត្រូវជាព្រះជាជានៃបងប្រុសរបស់ព្រះរាជាណាព្រះជាជារបស់បងប្រុសនៃព្រះរាជាហ្នឹងមានព្រះបំណងចង់បួសនៅពេលដែលស្ដាប់ពធជ្រះថ្លាដែលព្រះមហិន្ទទេបានសម្ដែងជាហូចហែមកនោះយ៉ាងទៅព្រះមហិន្ទទេថាមិនអាចចម្រៃឲ្យឧបសម្បទាបានព្រោះមិនមានភិក្ខុណីសង្ឃអញ្ចឹងគឺតតែទៅនិមន្តពលាងសង្ឃមេត្តាណាដែលត្រូវជាប្អូនស្រីរបស់អាត្មានឹងមកព្រមទៅដោយគណៈភិក្ខុណីសង្ឃនឹងបានចាត់ចែងដើម្បីទៅនិមន្តព្រះនាងសង្ឃមេត្តានិងភិក្ខុណីសង្ឃនឹងមកដើម្បីពំពោះស្ត្រីនៅនឹងកោះនឹងយ៉ាងហ្នឹងរឿងដើមនោះប៉ុន្តែក្នុងការដែលណាក្នុងការដែលព្រះនាងសង្ឃមេត្តានិងភិក្ខុណីសង្ឃមកនឹងឯងដែលរៀបចំចាត់ចែងនាំទៅពោធិព្រឹកនឹងមកផងតាមនៅប្រពៃនេះពីមុនមុតមកហ្នឹងណាប្រពៃនេះពីមុនមុតមកហ្នឹងក៏គឺភិក្ខុណី3ព្រះអង្គហើយនឹងភិក្ខុណីជាបរិវារនឹងឯងដែលនាំដើមពោយកមកដាំប្រទេសស្ថាននៅនឹងកោះហ្នឹងអញ្ចឹងដូច្នេះសេចក្តីសង្ខេបប៉ុណ្ណេះខ្ញុំកណ្ដាលខ្ញុំបាទហ្នឹងបានសម្ដែងដើម្បីគុណចាស់យាទញោមបងប្អូនមានសេចក្តីជ្រះថ្លាឲ្យតទៅយើងនឹងថែរក្សានៅពពោតិព្រឹកដែលខ្ញុំកណាខ្ញុំបាទបាននាំយកពីពុទ្ធគយាមកណានឹងចាត់ចែងដាំនៅក្នុងថ្ងៃ15កើតខែកដិកខាងមុខនេះណាហ្នឹងរួមជាមួយនឹងពិធីបុណ្យដាក់បាតព្រះសង្ឃ500អង្គផងហើយនឹងឆ្លងទៅធម្មចែកដីផងបាទហើយនឹងធ្វើចរិតអសរដាក់ពីខាងមុខនោះដែលកំពុងធ្វើហ្នឹងណាដាក់អំពីខាងលើបន្ទាត់លើកណ្ដាលហ្នឹងដាក់ពោជានិយត្តានណាហើយមកថាកន្លែងដូចជាដូចបានបន្ទាត់ទី2ហ្នឹងដាក់ព្រះគុណតកតឬទៅព្រះធម្មចែកដីឬទៅព្រះពោធិព្រឹកនឹងអញ្ចឹងគឺតទៅដើម្បីទុកជាកន្លែងដែលសម្រាប់ពុទ្ធបរិស័ទនឹងគោរពដូចជាបានចូលមកក៏មានសេចក្តីជ្រះថ្លានឹងគោរពដល់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់ដែលមានប្រគុណកតនឹងជាទីរលឹកហើយមានបឋមចែកដីគឺបត្រៃបីដកព្រះពុទ្ធវចនៈគួរដល់ការគោរពសិក្សាបូជាថ្វាយបង្គំនិងប្រព្រឹត្តបរិបត្តិហើយមានប្រពោធិព្រឹកណាដែលត្រូវថ្វាយបង្គំគោរពនិករលឹកដល់ព្រះសម្មាសម្ពុទ្ធទោះយប់ទោះថ្ងៃហើយក្រុមសាសំខាន់របស់យើងនោះគឺការយើងបានឱកាសសិក្សាប្រធម៌ចនិចកាលរាល់ថ្ងៃដើម្បីអីដើម្បី
ឲ្យកើតទៅជាបញ្ញាបារមីឲ្យយើងយល់ដឹងដល់ព្រះគុណនៃព្រះពុទ្ធពធព្រះសង្ឃហ្នឹងតាមរយៈដែលយើងបានសិក្សាហើយនឹងការប្រព្រឹត្តបដិបត្តិនេះឯង